នេះខ្ញុំចង់បង្ហាញពីថ្នាំប្រភេទជំងឺសេមនអញ្ចឹងពេលដែលយើងទទួលបានគឺថ្នាំយើងមានជាឈុតហើយមានជាឈុតសម្រាប់ព្យាបាលជាដាច់100%សំខាន់យើងទិញព្យាបាលទៅតាមទំហំដុំសាច់និងចំនួនដុំសាច់យើងមានអញ្ចឹងនៅនេះខ្ញុំបើកខ្លងឲ្យមើលហើយខ្លងខ្ញុំអត់បិទតាមទេពីព្រោះខ្ញុំអត់ចង់ផ្ញើទៅឲ្យគេដឹងគេឆែកមើលទៅគេឃើញប្រភេទថ្នាំហើយពេលយើងបើកមកគឺរូបរាងអញ្ចឹងអញ្ចឹងពេលយើងបើកហើយគឺយើងបើកសទះអញ្ចឹងមកខ្ញុំដាក់សទះនេះគឺដើម្បីកុំឲ្យកពុបថ្នាំណាបាទហើយថ្នាំគឺប្រភេទអញ្ចឹងហើយចំពោះថ្នាំនេះគឺយើងលាបលើដៃលើស្បែកក៏អត់ក្តៅអត់រលាកដែរអានេះខ្ញុំលាបឲ្យមើលថ្នាំហ្នឹងលាបលើដៃលើស្បែកក៏អត់ក្តៅអត់រលាកអត់កាហាយអញ្ចឹងយើងលាបលើដុំសាច់អត់មានផលប៉ះពាល់ហើយយើងស្រួលព្យាបាលយើងព្យាបាលនៅផ្ទះខ្លួនឯងបានហើយវាប្រភេទកាត់ស្រាប់ប៉ុន្តែវាគុណភាពវា100%លើដុំសាច់សេមុនឲ្យតែប្រភេទដុំសាច់សេមុនលាបទៅនេះជ្រុះដាច់100%មើលនេះលាបទៅបើធម្មតាថ្នាំដែលជាតិកាត់ខ្លាំងពេលយើងលាបទៅវាក្រហមណាអានេះខ្ញុំលាបទៅអត់មានក្រហមទេគឺនៅសសព្រុងអញ្ចឹងថ្នាំហ្នឹងគឺអត់មានផលប៉ះពាល់ទេស្រួលព្យាបាលគាត់ថាថ្នាំដូចខ្ញុំបញ្ជាក់អញ្ចឹងយើងទិញតែមួយឈុតព្យាបាលចាក់ជាដាច់100%សំខាន់យើងទិញព្យាបាលទៅតាមទំហំដុំសាច់និងចំនួនដុំសាច់ដែលយើងមានហើយចំពោះថ្នាំតើអស់គ្នាដែលកើតជំងឺសេមុនអាចតំណតំណងមកខ្ញុំបានតាមលេខនៅលើអេក្រង់ហ្នឹងឬក៏តាម page ដែលខ្ញុំបានបង្ហាញណាអានេះខ្ញុំបង្ហាញ page ឲ្យខ្ញុំមើល page របស់ខ្ញុំឲ្យមើលហើយ page ក្នុង Facebook page Facebook ហ្នឹងគឺឈ្មោះជំងឺសេមុនហ្នឹងដូចគ្នា បាទនេះចំណាំមើលអ្នក follow ទៅ 10K ជាង10000អ្នកជាងអញ្ចឹងមើលទៅតាមនឹងបានហើយនេះ page Facebook ឆាតតាម TikTok ហ្នឹងក៏បានហើយហ្នឹងហើយបងប្អូនដែលក៏មានបញ្ហាកុំភ្លេចតាក់ទងហើយនឹងប្រឹក្សាយោបល់តាមលេខនៅខាងក្រោមហ្នឹងបានអរគុណច្រើន។